ាស់ស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសំណុំរំប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងមានសូនីតាខូចចិត្តខ្លាំងនិងសោកស្ដាយពេលឃើញបេក្ខនារីលៀងចន្ទឡាជាក្មេងស្រីម្នាក់ពោពេញដោយសមត្ថភាពប៉ុន្តែត្រូវគេយកទៅប្រើប្រាស់ក្រោយផ្ទុះរឿងអាស្រូវរើសអើងពណ៌សម្បុរបេក្ខនារីប្រឡងកម្មវិធី X-Factor Cambodia លៀងចន្ទឡារួចមកមហាជនជាច្រើនសម្ដែងក្តីអាណិតអាសូរដល់រូបនាងជាខ្លាំងពេញបណ្ដាញសង្គមតែម្ដងដោយយើងសង្កេតឃើញមានការប្រកាសជួយឧបត្ថម្ភនិងមានការបញ្ចេញមតិយោបល់ផ្សេងផ្សេងគ្នាមិនថាបងប្អូនអ្នកគាំទ្រឬក៏សិល្បករសិល្បករនីនោះឡើយក្នុងនោះតារាសម្ដែងដ៏ល្បីឈ្មោះដែលបងប្អូនភាគច្រើនបានស្គាល់និងឲ្យរហស្សនាមថារាជិនីក្រមានោះគឺមានសូនីតាក៏បានបញ្ចេញមតិយោបល់អំពីបញ្ហានេះដូចគ្នាដែរដោយនាងបានរៀបរាប់ថាតែស្គាល់ស្គាល់ថែមនេះបន្តិចថែមនោះបន្តិចមានទៅអីខ្ញុំពិតជាខូចចិត្តនិងសោកស្ដាយនៅពេលដែលឃើញក្មេងស្រីម្នាក់ពោពេញដោយសមត្ថភាពត្រូវបានម្នាក់គេយកទៅប្រើប្រាស់បើនិយាយរឿងគេយកគាត់ទៅកំ plock កំ plain និងយកគាត់ទៅត្រូលវាសែតហួសចិត្តគ្រប់គ្រាន់ហើយអញ្ចឹងខ្ញុំសូមនិយាយពីចំណុចនេះមុនគេក្នុងបណ្ដាញសង្គម Facebook គឺល្អសប្បាយលុយតនហេតុការតនសម័យប៉ុន្តែជាមួយគ្នានឹងនេះដែរក៏ជាផ្នែកមួយបំពល់សង្គមដូចគ្នាហើយឥឡូវបន្ថែមជាមួយនឹងព័ត៌មាននិងរឿងឧបត្ថម្ភការកែសម្ផស្សដោយឥតគិតថ្លៃដើម្បីคลายទៅជាស្រីស្អាតដើម្បីអ្វីអត់យល់សោះពីចំណុចនេះហេឡូគាត់នៅក្មេងណាស់មានផ្លូវត្រូវដើរវែងឆ្ងាយឲ្យគាត់ស្វែងយល់និងសិក្សាឲ្យស្គាល់ពីខ្លួនឯងតែឥឡូវនេះអ្នកទាំងអស់គ្នាបានឃើញហើយថាមានរឿងអ្វីដែលកើតឡើងខ្លះចំពោះគាត់ដូចជាបំផ្លាញគាត់អញ្ចឹងយើងទាំងអស់គ្នាកំពុងតែរញគាត់ឲ្យដល់ផ្លូវតល់ឲ្យคลายទៅជាមនុស្សតល់ច្រកហើយយ៉ាងហោចណាស់ក៏គាត់អស់សង្ឃឹមទៅចិត្ត3ទៅ4ដែរចង់និយាយថាមនុស្សគ្រប់រូបគឺស្រស់ស្អាតរៀងខ្លួនយើងមានចំណុចល្អផ្សេងគ្នាអ្វីដែលសំខាន់បំផុតគឺយើងត្រូវចេះថែរក្សាខ្លួនឯងការញ៉ាំការគេងលំហាត់ប្រាណជាពិសេសគេដឹងពីគោលដៅជីវិតខ្ញុំគិតថាវាល្អគ្រប់គ្រាន់ហើយសម្រាប់ដែលយើងគឺជាម្ចាស់នៃជីវិតខ្លួនឯងចាប្រិយមិត្តទស្សនិកជននេះគឺជាសាររបស់តារាសម្ដែងមានសូនីតាចាបន្ទាប់ពីឃើញចាក្មេងស្រីវ័យ17ឆ្នាំមកពីខេត្តកំពង់ឆ្នាំងគឺប្អូនស្រីចន្ទឡាចាត្រូវបានគេជួយឧបត្ថម្ភចាជាច្រើនចាក្នុងនោះគឺមានច្រើនមែនតើប៉ុន្តែអ្វីដែលគាត់ចាផ្ដោតទៅលើគឺការកែសម្ផស្សតែម្ដងមានន័យថាយើងស្រឡាញ់អ្វីដែលខ្លួនឯងមានហើយនឹងត្រូវចេះថែរក្សាដូចជាការហាត់ប្រាណការញ៉ាំការគេងនឹងក៏វាអាចជួយឲ្យយើងស្អាតបានដែរចាដូចជាគាត់ថាគាត់នៅក្មេងអនាគតគាត់នៅវែងឆ្ងាយអញ្ចឹងណាតែពេលឥឡូវគាត់បានកែសម្ផស្សហើយកែសម្ផស្សស្អាតក៏ប៉ុន្តែអាចស្អាតបច្ចុប្បន្នប៉ុន្តែអនាគតយើងមើលអត់ឃើញទេប្រកបជាមានការប្រែប្រួលជាក់ជាមិនខាន
ចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនអ្នកបានតាមដានកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងម្នាក់មួយផងណាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមសូមអរគុណនិងសូមគោរពលា